នេះហើយក៏ដូចមីណាអញ្ចឹងមានអ្នក comment ថាកន្លែងហ្នឹងកាត់តមែនអត់តែបងប្អូនដូចនេះជាការបកស្រាយបោះអ្នកអ្នកដែលគាត់បានថតផ្ទាល់គឺមានការកាត់តហើយបើបងក៏គិតថាវាជារឿង magic ដែរពេលហ្នឹងខ្ញុំមិនភ័យដែរខ្ញុំថាអូខ្ញុំនឹងធ្វើឲ្យបានបើសិនជាខ្ញុំធ្វើខុសអាចនឹងត្រូវលាបធ្វើម្ដងទៀតប៉ុន្តែអត់ទេមួយគឺស្អាតងងចាបាទឆាច់ស្អាតចុះវគ្គពេលដែរមីណាគាត់លួចប្រដាក់ Gatsby ហ៎សម្ពុដល់ខ្លួនពេលហ្នឹងអា shopping ជាមួយនឹងបងកោហ៎ហ្នឹងកំណត់បង pancake ហ្នឹងពេលហ្នឹងហីបងអូមែនអត់ទេអានៅក្នុងម៉ាកហ្នឹងមែនហ្នឹងហើយហ្នឹងមិនមានមីងខ្វាន់ទេគេជួបរហូតចឹងទៅតាមប្រាំជាងខ្មោចទៀតហើយតែកន្លែងណែមានសន្យាជួបមីងខ្វាន់ហ្នឹងហ្នឹងអឺគាត់ដូចមែនតើខ្ញុំទៅជួបគាត់រហូតហាជួបលើទីមួយគឺនៅកន្លែងផ្សារទំនើបបាទដែលពេលទៅទិញផលិតផល Gatsby ទៅក៏ជួបជាមួយលោកសីខ្វាន់គាត់ត្រូវជាមិត្តជាមួយនឹងសន្យាគាត់ត្រូវជាមិត្តភក្តិរបស់ម៉ាក់របស់សន្យាអូចាវាទៅទូធាដែរប៉ុន្តែខ្ញុំឃើញលោកចន្ទៀវខ្វាន់ទីអត់មានពាក់ខ្សែកក៏មិនអត់ទូស្នេហ៍ខ្លួនប៉ុន្តែខ្សែកអត់ពាក់តែក្នុងកាបូបគឺដាក់ពេញកាបូបវ៉ាគេអត់ពាក់ខ្លួនតែគេដាក់ក្នុងកាបូបឯណែសួរចៅឆក់នឹងហីប៉ុន្តែរូបចិត្តហើយហីអើរូបឆក់អត់កើតទេអូចឹងអូមកយកថែមរូតហ៎ដាក់តែម្ដងចឹងបាទអូខេយើងចាំបានកន្លែងឈុតមួយទៀតដែលសន្យាគាត់ដូចជាថ្ងៃមួយគាត់ចង់ទៅជួបនីកូដែលជាតារាសម្ដែងហ្នឹងនៅកន្លែងដូចជាថតកុនអូស៊ីនហ្នឹងពិសេសជាងគេបងមិនទៅបាទពេលហ្នឹងខ្ញុំគេថាខ្ញុំដោយសារតែអារម្មណ៍ជា fan អញ្ចឹងណាហើយចង់ដឹងថាពេលគាត់ទៅដល់កន្លែងថតហ្នឹងសកម្មភាពនៅក្រោយឆាកមិនមាន fan គាត់ទៅថាទៅគាំទ្រទៅអីអញ្ចឹងណាភាគច្រើនខ្ញុំដឹងថា fan គាត់ជាភាគច្រើន fan ស្រីស្រីហើយគាត់ក៏ fan ហ្នឹងក៏គិតថាអត់ចង់ឲ្យមានមនុស្សស្រីទៅចិត្ត idol របស់ខ្លួនទេព្រោះអារម្មណ៍ខ្ញុំជា fan ផ្ទាល់ក៏ចឹងដែរបងប៉ុន្តែខ្ញុំគិតថាខ្ញុំអាចមានឱកាសព្រោះអីសន្យាឆ្លាតហ្នឹងហើយបងសន្យារៀងល្បិចច្រើនកាត់តាមមីងខ្វាន់អញ្ចឹងណាហ្នឹងហើយអត់ទៅទៅណាពេលហ្នឹងក៏ខ្ញុំនឹកឃើញថាខ្ញុំចង់លួចរបស់ខ្លះពេញចេញពីកម្រោគាត់នៅពេលដែលគាត់ផ្លិចគាត់នឹងហាក់តែហើយខ្ញុំយកទៅហើយដូចជាជំនួយការអញ្ចឹងពេលហ្នឹងខ្ញុំគិតថាខ្ញុំអាចឆ្លៀតឱកាសបានហ្នឹងហើយពេលហ្នឹងខ្ញុំក៏លួចយក Gatsby ពីក្នុងកម្រោគាត់ដូចជា Gatsby បាញ់សក់ហើយនឹង spray បាញ់ខ្លួនអីចឹងណាហ្នឹងហើយហើយក៏ខ្ញុំលួចតុបទៅមានណាគាត់តេមកមែនតេមកមែនថាអូផែនការបានសម្រាប់ទេខ្ញុំទៅដល់ហ្នឹងមិនតាន់បានទេជប់មីងបាត់ជប់ទៀតអត់អាសោះគឺទៅជប៉ែនហ្នឹងគឺជួយចូលតាមប្រាំជីវិតហ្មងនិយាយទៅនៅក្នុងហ្នឹងខ្ញុំមិនត្រឹមតែជាបងប្អូនរបស់ម៉ាក់សន្យាទេខ្ញុំគឺជាអ្នកដឹករឿងទៀតវ៉ាខ្ញុំគឺជាចាស់វិទ្យកម្មណាមែនចាតែក្នុងរឿងហ្នឹងដូចជាអ្នកផាត់មុខទេអូណាស់ឡោះគេមកម្ដងជួយឃើញមានកាបូប make up ហ្នឹងមែនអូយកាបូបកូនខ្ញុំទិញឲ្យថ្លៃអូចឹងអូអូមែនទេកាបូបលុយនេះស្មើធំណាស់ខ្ញុំទិញឲ្យម៉ែឯងគាត់ឲ្យទិញម៉ែចុះខ្ញុំបាត់ម៉ែលួយឲ្យធំត្រូវផុសអស់ពុតទៀតគឺនិយាយឲ្យភ្លឺអូអូអូហើយភ្លេចអើអើអូខេនេះឃើញខ្ញុំអូយតម្រាំត្រូវឈប់ខ្ញុំខំកត់ស្មាមៃលួចណាហ្នឹងហើយនេះស៊ីនពេលហ្នឹងខ្ញុំបាក់អើជួបគាត់ជួបទៀតអូយចាគាត់ស្គាល់ខាងនេះគាត់នេះថតតែកដាខ្លួនឡើងមកហ្មងម៉ៃយកចាប់ចឹងម៉ៃទៀតនោះឥឡូវនិយាយទៅអូយកទៅទៅរកកតាំងនេះគឺច្រើនណាស់ឈប់ម៉ែនេះសំតមីណាឬក៏បង្គំចាំស្រីមុំស្រីស្អាតទេឈុតនឹងតលុយអ្នកកាត់តមែនឲ្យដាក់ slow មែនបងលោកចាញ់តែលេងខ្សាប់យកហ្មងអូមកឯងខ្ញុំមិនស៊ូមយឺតទេតែខ្ញុំត្រូវតម្លាក់សក់ណាដល់ពេលហ្នឹងគឺរវល់ពេលខ្ញុំលើកសក់ទៅតែខ្ញុំត្រូវតម្លាក់ដើម្បីឲ្យប៉ើខ្ញុំប៉ើលោហាលទៀតណាអូតម្លាក់ហ្នឹងខ្ញុំ
ពេលហ្នឹងខ្ញុំត្រូវគូមុខគូអីកុំឲ្យគាត់ស្គាល់ហើយខ្ញុំសុំសរសើរ director ហ្មងហើយបងដឹងថាអ្នកគូមុខរបស់ខ្ញុំហ្នឹងជាអ្នកណាអត់បងអ្នកណាគេទៅបងមកចុកចុះដល់មែនទេនេះតើអ្នកណាគេទៅអ្នកណាគេទៅគឺ idol ខ្ញុំបង្គោលគាត់គូឲ្យផ្ទាល់គាត់គូឲ្យមែនទេប៉ុនធោប៉ុនជីប៉ុនគូមើលអត់ស្គាល់មែនគូឲ្យគូមុខគាត់ជាមួយស្គាល់គាត់ក្រែកធៀវគូណាគាត់គាត់រៀនធ្លាក់ផ្នែកគូរុកតែគូឡើងផ្លាច់មួយនឹងហ្មងចឹងចឹងហ្នឹងមើលមិនមកស្គាល់មើលមិនមើលផ្លែទៅមុខទៀតមើលបាទអូផ្លែសាទៅណាអូយផ្លែនៅព្រឹងសបល់អត់ទៅញ៉ាំទៅសើផ្លាច់នេះផ្លាច់នេះមកផ្លាច់ខ្មោចមកផ្លាច់ព្រឺហ្មងខ្ញុំសារក្រុមកាញ់នេះទាំងអស់ចេះងាកមកធ្វើអត់ស្គាល់ខ្លួនកោតហ្មងម៉ែអ្នកធ្វើស្គាល់ម៉ែធ្វើស្គាល់ណាអ្នកអត់ស្គាល់តកគេលាក់តែម្នាក់ហ្នឹងតាគេលុយហ្នឹងឯងបងចាំសញ្ញាលាក់តែម្នាក់ហ្នឹងទេចាចាពេលគូរឹងឡើងផ្លៃម៉ែឡើងឆ្ងល់ម៉ែថាអឺដោតួពីណាមកហ្នឹងម៉ែធ្វើឆ្ងល់ហ្នឹងទៀតជូតមែនតើចាគូហ្នឹងអត់ចាំតាតែបើសិនមកគូហ្នឹងមកគូលើផែនខេកវិញមិនទេណាយ៉ាក់ហ្មងម៉ែស្អាតបែបម៉ែឯងម៉ែជឿខ្ញុំលើកម៉ែចំណិតបើម៉ែពេលខ្ញុំសឹងដកជើងម៉ែលើក្បាលខ្ញុំខ្ញុំគោរពហ្មងម៉ែចង់បានថាខ្លួនឯងឯងម៉ែស្អាតដូចគ្នាខ្ញុំទៅវត្តដាក់ពេលគៀនវត្តលោកណាខ្ញុំដាក់ឲ្យគេបានឯគ្រូចម្រៃចេញពីម៉ែទាំងអស់ដាក់ពេលគៀនវត្តតែទិញមាក់ផលឲ្យម៉ែអត់ទេបានថាឲ្យគ្រូចម្រៃចេញពីម៉ែអូយល្អមែនទេបាទមានទៅដល់ពេលឃើញអញ្ចឹងជាចង់ឲ្យមីណាហ្នឹងគាត់សម្ដែងមួយចាមួយឈុតបានទេមីណាអបានបងតែឈុតណាឈុតដែរខ្ញុំស្រឡាញ់ជាងគេគឺជាឈុតដែលនៅក្នុងបន្ទប់យើងរៀបកម្រងបានទេថាយើងទៅដាក់ពាក្យធ្វើការនាងឈ្មោះអីនាងខ្ញុំឈ្មោះសន្យាអីហេតុអីបានត្រូវប្រាប់ឈ្មោះត្រង់ទៀះនៅម្ដុំណាអឺទៀះនៅម្ដុំលើ5ចុះប៉ាម៉ាក់ហោស៊ីអីគេអូគាត់បើក្រុមហ៊ុនទេសចរអូគាត់ធ្វើការនៅក្រុមហ៊ុនទេសចរសាំបងមិនធ្វើមួយខ្ញុំអីអត់ទេធ្វើម្នាក់ឯងទៅព្រោះបងក៏សឹងនិយាយម្នាក់ឯងយល់ណៃនេះចាព្រោះណៃនិយាយកន្លះម៉ោងអត់តែកហ្នឹងចាគឺថាតែឯងចាបងចង់មើលមែនទេព្រោះបងមើលក្នុងហ្នឹងបងមកជាអ្នកសំដាយដែរតែពេលបងមើលវាអត់ឆ្កងសោះបងស្រឡាញ់អញ្ចឹងចង់ឲ្យមើលក្រៅព្រោះចង់ដឹងតែពេលហ្នឹងគេកាត់តកាត់អីមិនទៅគាត់ស្រឡាញ់អាស៊ីនចេញមកដូចគាត់ហ្មងចាគាត់តោះអូខេឥឡូវណោះណាឥឡូវហ្មងណាចាណាគេថាសុំចេញមក3 2 1អាចិនជំរាបសួរនាងឈ្មោះអីឈ្មោះសន្យាអត់គូប្រាប់ឈ្មោះគេប៉ិតទេណោះអត់គូទេណោះយើងនិយាយស្រីមិនគូប្រាប់ឈ្មោះគេប៉ិតបងណាហ្នឹងហើយអូឈ្មោះកុសមៈចុះអូផ្ទះនៅណាផ្ទះនៅម្ដុំតឡោកបែកហៅស៊ីចឹងដែរធីមយើងណាប្រព័ន្ធធីមយើងអូម្ដុំតឡោកបែកចុះ
ម៉ាក់ធ្វើការអីប៉ាម៉ាក់ធ្វើការអីម៉ែឈរមកលេងម៉ែឈរមកខ្ញុំអង្គុយក្រោយប៉ាដឹកមួយអញ្ញាតែចាប់មួយអូយប៉ាកាយមែនអើយអូយលោកអើយលោកអើយជួយបងអូនថ្ងៃមកនេះម៉ែខែខ្ញុំចង់ម៉ែសម្ដែងតិចមើលធ្វើជុំណៃមើលមនុស្សតែកទៀងការចាប់អារម្មណ៍នេះនេះដឹងល្បិចគេធ្វើជ្រូងស្អីហ៎មកយើងនោះគេចង់ប្រាប់ជើងគេស្អាតជើងគេគេអត់ប្រាប់ជើងនេះអូនឯងមកបតាញ់ខ្សែ sport មរៀមជើងឯងបើជើងតែមិនទិញពាក់ទៅខាត់វាឈឺមានដែរម៉ែអត់ឃើញឯងដូចគេតាំងដូចលក់អីណាអញ្ចឹងឧទាហរណ៍ថាបើជើងឯម៉ែស្រឡាញ់ទៅម៉ែពាក់ត្រូវក៏ដោយក៏ម៉ែទិញមកតាំងដែរឡាអញ្ចឹងអត់យកបានពាក់វាក៏យើងយកវាមកតាំងខ្លួនយើងដែរដើម្បីឲ្យគេឃើញវាយល់អត់ម៉ែឆ្លាតម៉ែទិញបូមកម៉ែចាក់លើក្បាលឯងតែលោកវាជ្រុលពេកដូចយើងយកបើជើងពាក់ក្បាលអញ្ចឹងចាអូខេសម្រាប់ឈុតទាំងអស់នេះភាគច្រើនបង្ហាញអំពីអារម្មណ៍របស់ fan ជាមួយនឹងអ្នកគ្រប់ត្រមួយមានឈុតកន្លែងណាដែលមីណាយើងចាំឈុតនឹងថាវាដូចជារឿងពិតឯកើតឡើងនេះពេលបច្ចុប្បន្នហ្នឹងអឺអូមានឈុតមួយបងឈុតហ្នឹងខ្ញុំចូលចិត្តជាងគេឈុតហ្នឹងដូចជាជីវិតពិតចឹងបង reality ហ្មងបងដូចហាងក្នុងរឿងគេសម្ដែងមិនដូចក្រៅគឺអញ្ចឹងហើយខ្ញុំអ្នកសម្ដែងខ្ញុំអ្នកធ្វើផ្ទាល់ហ្មងបងចឹងខ្ញុំឃើញផ្ទាល់ហ្មងអឺតាក់តងជាមួយនឹងពេលបង្គោគាត់នៅក្នុងផ្ទះអីចឹងហើយនឹងការចេញសម្ដែងទៅក្រៅពេលហ្នឹងខ្ញុំគិតពេលហ្នឹងក៏ខ្ញុំបាននិយាយនៅក្នុងសាច់រឿងហ្នឹងដែរថាចង់ដឹងថា idol យើងនៅពេលដែលគាត់នៅលើឆាកគេគាត់នៅក្នុងប៉ុស្តិ៍ទូរទស្សន៍ឬក៏វីដេអូអីចឹងឃើញគាត់ស្អាតជា superstar ម៉ូតសក់ក៏ស្អាតក៏អាវសបលីងបលីងសិតអាវធំធំអីចឹងហ៎បងហើយនៅពេលដែលឲ្យគាត់មានទឹកមុខស្អាតបាតអីចឹងណានៅពេលដែលគាត់នៅក្នុងផ្ទះគាត់ធ្វើមិនដូចយើងអត់អីចឹងណាខោមខោអាំអាវដូចជើងអីចឹងខ្ញុំចង់ដឹងអញ្ចឹងហើយពេលគាត់ងុយទឹកក៏គាត់ច្រៀងដូចពេលនៅលើឆាកដែរអត់ឬក៏អញ្ចឹងណាហ្នឹងហើយខ្ញុំចង់ដឹងអញ្ចឹងថាពេលគាត់ងុយទឹកគាត់ដោះអាវដែរអត់ខ្ញុំចង់ដឹងអញ្ចឹងអើយមិនដែរណាងុយទឹកពេលអាវទេអូនខ្ញុំវាជំរេជ្រុលឬជ្រុលពេកចុះអត់ដែរគិតថាគាត់ពេកតែគាត់ហ្នឹងហើយចង់ដឹងទៅគាត់ខ្ញុំចង់ដឹងពេលហ្នឹងដូចគ្នាទៅគាត់ដូចពេលលើឆាកចង់ដឹងមានដៃអូនមានដៃអាណាចុកពីលងមកចង់តាឈួនអីតែជឿហ៎រឿងមួយដែរដែលធ្លាប់មកពីក្មេងនេះបងក៏ធ្លាប់ដែរចាកាលនោះដូចគេយើងមិនមានយើងមើលតារាចម្រៀងនៅល្បីល្បីយើងតែចង់ដឹងថាតារាចម្រៀងពេលគាត់ចូលទឹកទឹកក៏ធ្វើមុខដូចពួកយើងអស់ចាហើយមួយទៀតគេស្រាប់គិតចឹងអឺបងកោគាត់គឺជាតារាចម្រៀងអញ្ចឹងខ្ញុំចង់ដឹងថាពេលគាត់ពេលហ្នឹងព្រោះចឹងអត់ព្រោះដូចបាក់គាត់សម្លេងគាត់ចឹងព្រោះដូចគ្នាហ៎ព្រោះដូចគ្នាតាបញ្ញាអត់មានម៉ូតអីផ្សេងហើយព្រោះព្រោះអត់ទេដូចខ្ញុំចង់និយាយថាខ្ញុំជាចិត្តថោខ្ញុំក៏សិល្បៈដែរខ្ញុំជាចិត្តថោចឹងខ្ញុំចង់ទៅខ្ញុំគិតថាអូតារាល្បីនឹងញ៉ាំដូចអីពេលគាត់នេះក៏ថោមិនឯណោះគេធ្វើមិនទេណាគេចាក់ថោគេធ្វើមិនខ្ញុំប៉ុន្តែចង់ដឹងម៉ែព្រោះអីចង់ហាបើមិត្តភ័ក្ដិអ្នកថាខ្ញុំចង់ដឹងពេលកំពូលសុភាសាខ្ញុំចង់ដឹងថាពេលគាត់ថោមិនទៅគាត់ថោមកគេដល់យើងអត់អីចឹងណាព្រោះខ្ញុំជាចិត្តគេកលំភួយឲ្យចិត្តតាហិតមួយថ្ងៃអីបើសិនជាអត់ថោតខ្ញុំនៅបន្ទប់ខ្ញុំគឺថោមសិត30តង់ឯងមុនមកអត់ខ្ញុំមកដឹងមិនខ្ញុំចង់ខ្ញុំឆ្ងល់ខ្ញុំសើចទៅ Facebook ថាតើអាហ្នឹងគឺសុខភាពល្អឬក៏មិនល្អបុ
អេគេហៅថាខោស្រួលមានអីណាខ្ញុំមិនចេញខោមកពុកបាយកោខោស្អីកោខោតែតរឿងមានណាដែលនិយាយថាបានទៅដល់ផ្ទះពីជីវិតស៊ុបស្តារដែលថាឃើញវាដូចរឿងពិតហ្នឹងមិនតតទៀតបាទអពេលហ្នឹងខ្ញុំចូលទៅដល់ឃើញគាត់នៅផ្ទះដូចអ្នកអ្នកអស់គ្នាឃើញអញ្ចឹងគាត់អង្គុយក្នុងសាឡុងចុចមើលរឿងមើលអីចឹងហ្នឹងហើយពេលខ្ញុំចូលទៅដល់ឃើញគាត់ស្លៀកពាក់សាមញ្ញដូចយើងធម្មតាអញ្ចឹងចាហើយអគាត់អត់ make up make អីឲ្យធម្មតាអញ្ចឹងអីហ្នឹងហើយហើយអពេលដែលគាត់ចេញពីបន្ទប់ទឹកគាត់រៀបចេញទៅក្រៅការនៅផ្ទះជាមួយនឹងពេលគាត់ចេញទៅក្រៅគឺខុសគ្នាដាច់ហ្មងមនុស្ស2ដុល្លារហ្មងបងចាគាត់ពាក់ម៉ាស់ឬមួយក៏មិនមែនតែមុខពេលគាត់ពាក់មុខហ៎អត់ទេការតែងខ្លួនគាត់ដូចជា style សក់ក៏គាត់បដូរដែរបងពេលគាត់នៅផ្ទះគឺថាមើលអត់យល់ហ្មងតែនៅពេលដែលគាត់ចេញទៅក្រៅសក់គាត់គឺភ្លឹងភ្លឹងទៅអញ្ចឹងហ្មងបងហើយក្លិនខ្លួនពេលនៅផ្ទះគាត់ធម្មតាហ៎បងក្លិនកូនក្មេងអីអញ្ចឹងទៅប្រហែលមានក្មួយអីអញ្ចឹងណាហ្នឹងហើយហើយដល់ពេលគាត់ចេញទៅក្រៅក្លិនផ្សេងនិយាយទៅខ្ញុំចូលចិត្តមនុស្សប្រហែលបែបហ្នឹងបងពេលនៅផ្ទះអត់នេះប្រហែលខ្លួនទេថាខ្លួនឯងល្បីប៉ុណ្ណាឬក៏អីប៉ុណ្ណាក៏ដោយដូចជាគាត់ចឹងពីដំបូងខ្ញុំគិតថាអូខ្ញុំចូលចិត្តពេលគាត់នៅក្រៅពេលគាត់ច្រៀងអីចឹងណាតែដល់ពេលឃើញសភាពគាត់ធម្មតាចឹងខ្ញុំហិតតែចូលចិត្តគាត់ទៀតហើយនៅពេលដែលគាត់ចេញក្រៅ clean ហ្មងគាត់ clean ហ្មងគាត់នៅតែជាគាត់ដដែលមិនថាអូគាត់លាបមុខលាបម្សៅលាបអីច្រើនទេគឺគាត់គ្រាន់តែមានបដូរក្លិនខ្លួនសក់ស្អាតចឹងទៅខ្ញុំអូចូលចិត្តហិតតែចូលចិត្តគាត់តែទៀតហ្មងបាទតាមតាពិតគេលេងរឿងឲ្យយើងឃើញមិនខ្មិចនៅក្រៅគឺចឹងហ្មងបងចាបាទតាមពិតជីវិតពិតរបស់យើងដូចតែគ្នាទេដោយពួកយើងជាតារាក៏ចឹងដែរពេលដែលដូចកុសមាចឹងពេលដែលគាត់ក្នុងកម្មវិធីគាត់ត្រូវតែងខ្លួនឲ្យខ្លាំងអញ្ចឹងតាមបីបងប្អូនមានការតាក់ទាញតែពេលនៅផ្ទះគាត់ធម្មតាដូចតែមនុស្សធម្មតាចង់តែដល់ផ្សាយស្លៀកចឹងតង់ទេចង់និយាយបងប្អូនដឹងបើមកគាត់ច្រឡំដល់ផ្សាយស្លៀកឈួតបាទគាត់យល់ច្រឡំថាកុសមាចឹងការនៅផ្ទះដេកស្លៀកពាក់ចឹងដែរយើងត្រូវប្រាប់ព្រោះយើងស៊ុបស្តាមានแฟนចង់ដឹងចាំមើលមនុស្សប្រុសម្នាក់ប្រឡំទៅធ្វើអ្នកបម្រើតែយើងដើម្បីចង់ដឹងរឿងយើងនិយាយធ្វើម៉េចយើងស្រីយើងត្រូវភ័យខ្លាចពាក់ស្អងហ្នឹងមានណាមកអូនបងបងយើងមកដល់សាយាមកបាទតាប៉ិតយើងបានបង្ហាញអំពីចំណុចគេថាអត្តពលនៃការរៀបចំខ្លួនដូចជាមនុស្សប្រុសចឹងអត់អីបាក់ទេគ្រាន់តែថាឲ្យតែមានស្លីមលាបពាក់ស្អាតបាទយើងអត់ទៅសួរបួរទៅក៏មកទីខ្ទក់ទៅម៉ូតសក់សំរុំខ្លួនក្រោបប៉ុណ្ណឹងគឺគ្រាន់តែសម្រាប់មនុស្សប្រុសបាទហើយរឿងគេបានបង្ហាញអំពីភាពខុសគ្នាវាមនុស្សដែលអត់តរៀបចំខ្លួនហើយនឹងរៀបចំខ្លួនហើយគឺយើងបន្ថែមភាពតេតៀឲ្យកាន់តែខ្លាំងអញ្ចឹងបានជា Gatsby ផលិតផលរបស់គាត់គឺផលិតផលសម្រាប់បរិះដែលមានគ្រប់មុខក្នុងនោះគេមានតាំងពី foam លាងមុខមានតាំងពីសាប៊ូដុសខ្លួនមានតាំងពី spray បាញ់ក្លៀក spray បាញ់សក់ឃើញគ្រប់មុខទាំងអស់នៅក្នុងទាំងអស់ក៏មានគ្រប់មុខណាមនុស្សប្រុសសំខាន់